ឥឡូវបន្តបន្តអំពីការបានស្ដាប់ព្រំរតនីដើម្បីបានឱកាសក្នុងការសម្ដែងនៅព្រះសទ្ធំណាដែលប្រពយកនៅកម្មវិធីបុណ្យណាដង្ហែព្រះពុទ្ធបដិមាដែលជាសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញមកពីខាងខេត្តពោធិ៍សាត់ដែលមានឈ្មោះនៅក្នុងនេះស្រាប់គឺមានមហាឧបាសកពុទ្ធសាសនុបត្ថម្ភណាហ៊ីងកំសាននិងឧបាសិកាម៉ៅសេងព្រមទាំងកូនកូនប្រសាណាប្រុសស្រីទាំងអស់មានចិត្តជ្រះថ្លាដង្ហែព្រះពុទ្ធបដិមា3ព្រះអង្គគឺព្រះអង្គទ្រង់ប្រសូតព្រះអង្គទ្រង់ត្រាស់ដឹងនិងព្រះអង្គទ្រង់បរិនិព្វានដើម្បីដង្ហែទៅប្រតិស្ថាននៅវត្តសូឧត្តមណាឃុំកំពង់ពោស្រុកក្រគរខេត្តពោធិ៍សាត់ណានៅក្នុងកិច្ចការងារកម្មវិធីបុណ្យនេះណាញាតិញោមពុទ្ធបរិស័ទណាបានគោរពណាអញ្ជើញលោកលោកស្រីឧបាសកឧបាសិកាពុទ្ធបរិស័ទចូលរួមដង្ហែព្រះបដិមាទាំង3ព្រះអង្គនេះទៅកាន់វត្តសូឧត្តមភូមិជែកចៅឃុំកំពង់ពោស្រុកក្រគរខេត្តពោធិ៍សាត់និងអនុមោទនាទទួលយកនៅអានិសង្សតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនបាទអញ្ចឹងទីតាំងសូមបញ្ជាក់ពិធីបុណ្យនេះប្រារព្ធធ្វើនៅវត្តសូឧត្តមដែលស្ថិតនៅភូមិជែកចៅឃុំកំពង់ពោស្រុកក្រគរខេត្តពោធិ៍សាត់សម្រាប់កម្មវិធីបុណ្យគឺនៅថ្ងៃអាទិត្យ14កើតខែមិញឆ្នាំម្សាញ់សប្តាស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី1ខែកុម្ភៈឆ្នាំ2026នៅវេលាម៉ោង7:00នាទីព្រឹកជួបជុំពុទ្ធបរិស័ទណានៅមុខផ្ទះមហាបាសកហ៊ីងកំសាននៅចុងផ្លោះអស់ចុងកោះសំពៅមាសត្រើយខាងកើតណាវេលាម៉ោង7:30នាទីព្រឹកព្រះសង្ឃធ្វើកិច្ចនមស្ការសង្ខេបវេលាម៉ោង8:00នាទីព្រឹកដង្ហែក្បួនចេញវេលាម៉ោង4:00នាទីរសៀលជួបជុំពុទ្ធបរិស័ទនមស្ការព្រះរតនត្រ័យសមាទានសិលចម្រើនព្រះបរិត្តនិងធ្វើពិធីអភិសេកលុះដល់ព្រឹកឡើងថ្ងៃច័ន្ទ15កើតត្រូវនឹងថ្ងៃទី2ខែឆ្នាំដដែលប្រគេនយាគូដល់ព្រះសង្ឃដល់ថ្ងៃត្រង់វេផត្តាហាប្រគេនព្រះសង្ឃជាកិច្ចបង្ហើយនៃកម្មវិធីបុណ្យណាអ្នកផ្ដើមបុណ្យមានមហាបាសកហ៊ីងកំសាននិងឧបាសិកាម៉ៅសេងព្រមទាំងកូនចៅនិងកូនប្រសាណាឧបាសកនិមិត្តឧបាសិកាផៃផាត់អញ្ចឹងហ៎ណាផៃផាត់ព្រមទាំងកូនកូនប្រសានិងចៅក្មួយប្រុសក្មួយស្រីលោកអាចារ្យគណៈកម្មការវត្តសូឧត្តមនេះគឺជាពុទ្ធបរិស័ទជាពិសេសគឺអ្នកផ្ដើមបុណ្យធំគឺមានណាញោមហ៊ីងកំសាននិងញោមម៉ៅសេងដែលជាអ្នកមានសទ្ធាជ្រះថ្លាធំនៅក្នុងថ្ងៃនេះចឹងញាតិញោមពុទ្ធបរិស័ទបានទទួលទានអាហារពេលល្ងាចហើយមានឱកាសដើម្បីបានស្ដាប់នៅព្រះសទ្ធំខ្ញុំបកណ្ណាអាត្មាភាពបានទទួលនាទីក្នុងការសម្ដែងប៉ុន្តែមុននឹងសម្ដែងនេះក៏សូមធ្វើការខន្តីអធិស្ឋានអំពីញោមម្ចាស់ដែលជាអ្នកដឹកនាំកិច្ចការងារកម្មវិធីបុណ្យនេះ ណាព្រះធិរានុធិរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទជាពិសេសគឺព្រះអង្គគ្រូធំដែលជាព្រះបិតាសង្ឃនៅក្នុងអាវាសវត្តនេះដែលជាគ្រូឧបជារបស់ខ្ញុំកណ្ណាផងដែរក្រែងការសម្ដែងលើកយកព្រះធម៌មកមានការលើសលាស់ខ្វះខាតដោយបទបាតអក្ខរៈព្យញ្ជនៈបាលីសេចក្តីបកស្រាយអធិប្បាយនៃសេចក្តីព្រះធម៌ត្រង់ចំណុចណាមួយមិនត្រូវទឹកចិត្តអធិស្ឋានរបស់លោកអ្នកសប្បុរសដែលជាពហុសោតជាទេសសាចារជាធម្មាចារត្រង់ចំណុចនេះក៏សូមឲ្យញាតិញោមជាពុទ្ធបរិស័ទទាំងអស់មេត្តាខន្តីអភ័យអត់ទោសដល់អាត្មាភាពដែលជាអ្នកសម្ដែងផងសូមប្រគេនពរនិងចម្រើនពរនមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមលើកកំបងគងអញ្ជលីនមស្ការទិសដៅដល់គុណព្រះរតនត្រ័យទាំង3ណាដោយសេចក្តីគោរពជ្រះថ្លាសពសពកាលបន្តបន្ទាប់អំពីកិរិយានមស្ការដោយសង្ខេបខ្ញុំប្រកាសអាត្មាភាពនឹងបានឱកាសដើម្បីលើកយកពធមកសម្ដែងហើយការសម្ដែងព្រះសទ្ធំនេះនឹងយោងទៅតាមពេលវេលាកាលសម័យដោយសារបានដំណឹងមកថាត្រូវមានរៀបចំអភិសេកបន្តទៀតហើយខ្ញុំគណៈអាត្មាភាពនេះក៏ត្រូវមានដំណើរនិវត្តដ្ឋានទៅកាន់ខេត្តបាត់ដំបងវិញក៏ត្រូវការត្រឡប់ទៅវិញអញ្ចឹងការលើកយកពធហ្នឹងគឺយោងទៅតាមពេលវេលាកលៈទេសៈតឥឡូវក្នុងថ្ងៃនេះម្ចាស់ទានប្រធានបុណ្យដែលបានធ្វើនៅព្រះពុទ្ធបដិមាមិនមែនបដិមាកណាបងកន្លែងខ្លះថាព្រះពុទ្ធបដិមាកព្រះពុទ្ធបដិមាកអត់ត្រូវទេបងបើយើងថាព្រះពុទ្ធបដិមាកបានន័យថាជាងធ្វើព្រះមិនមែនព្រះពុទ្ធទេបានន័យថាជាងធ្វើព្រះវិញព្រោះករៈហ្នឹងអ្នកធ្វើក្នុងភាសាបាលីញោមករៈអ្នកធ្វើដល់បដិមាកបានន័យអ្នកធ្វើរូបសំណាក់នឹងឯងអញ្ចឹងយើងហៅបានដូចញោមដាក់ក្នុងនេះគឺត្រឹមត្រូវពុទ្ធបដិមាបានន័យថារូបស្នងបើរូបស្នងព្រះសម្មាសម្ពុទ្ធអញ្ចឹងការធ្វើនៅព្រះពុទ្ធបដិមានេះព្រះសម្មាសម្ពុទ្ធក៏ដូចជាអដ្ឋកថាចារ្យលោកពោលថាអ្នកកសាងនៅពុទ្ធបដិមាជាអ្នកមានដែកជាច្រើនពុទ្ធបូជាមហាតេជោបើនឹងគឺការកសាងឬក៏ការស្ថាបនាឡើងនៅរូបស្នងព្រះដ៏មានព្រះភិក្ខប៉ុន្តែមុននឹងចូលដល់បដិមាខ្ញុំគណៈអាត្មាភាពក៏ចង់ឲ្យញាតិញោមពុទ្ធបរិស័ទជឿថាញាតិញោមចេះហើយប៉ុន្តែបន្ថែមពាក្យថាព្រះពុទ្ធញាតិញោមធ្លាប់ឮថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃហេតុអីបានជាពុទ្ធបរិស័ទនៅក្នុងដែនកម្ពុជារដ្ឋក្តីនៅក្នុងពិភពលោកក្តីអ្នកកាន់នៅសាសនាព្រះសម្មាសម្ពុទ្ធនឹងឲ្យតម្លៃព្រះអង្គខ្លាំងម្ល៉េះតើនិយមន័យអត្តន័យខ្លឹមសារនៃពាក្យថាព្រះពុទ្ធនោះមានអត្ថសេចក្តីជ្រាលជ្រៅយ៉ាងណាហើយសម្រាប់បុគ្គលណាដែលសំគួរនៅពាក្យថាព្រះពុទ្ធ តែញាតិញោមជឿតាញោមចេះច្រើនហើយដូចញោមឧបាសកហ៊ីងកឹមសានតាមដឹងមកក៏អ្នកសិក្សារៀនសូត្រច្រើនដែរបងហើយពីមុនមកក៏តាមដឹងថាអ្នកស្រុកអ្នកភូមិនេះដែរហើយអាត្មានេះក៏អ្នកស្រុកអ្នកភូមិនេះដែរក៏ប៉ុន្តែបានចេញទៅសិក្សានៅខាងបាត់ដំបងចេះតែរសាត់ដែតទៅក៏ទៅជាប់នៅបាត់ដំបងនោះបងដូចចកអញ្ចឹងណាញោមត្រូវការសិក្សារៀនសូត្រអញ្ចឹងពាក្យថាព្រះពាក្យថាពុទ្ធៈពាក្យថាសាសនាញាតិញោមឮរាល់ថ្ងៃមែនទេញោមហើយពាក្យថាព្រះក្តីពាក្យថាពុទ្ធៈក្តីពាក្យថាសាសនាក្តីតើមានន័យយ៉ាងណាមានសេចក្តីយ៉ាងណាមានអត្ថប្រយោជន៍យ៉ាងណាសម្រាប់បរិស័ទអ្នកជឿតាមគោរពតាមណាញាតិញោមញាតិញោមអើយបើអញ្ចឹងពាក្យថាព្រះមានន័យមានន័យដូចម្ដេចដែរបងញាតិញោមណាដឹងទេញោមឆ្លើយបានមានរង្វាន់ណាបានទឹកអំពៅម្ដងនឹងបើឆ្លើយត្រូវញោមតែបើឆ្លើយមិនត្រូវទេទុកជាមោខៈបើអញ្ចឹងពាក្យថាព្រះចេញមកពីពាក្យថាព្រះហើយពាក្យថាព្រះនេះមកពីពាក្យថាវរៈបាលីថាវរៈមិនអញ្ចឹងញោមបាលីនឹងថាវរៈឬក៏ព្រះរហូតដល់คล้ายទៅជាពាក្យថាព្រះអញ្ចឹងព្រះឬក៏វរៈនេះប្រែមកថាប្រសើរណាញោមប្រែមកថាប្រសើរប្រែមកថាខ្ពង់ពោះដូចយើងថាវរៈកងទ័ពវរៈជននឹងគឺពាក្យថាវរៈឬក៏ព្រះនឹងចេញមកពីពាក្យថាវរៈនឹងឯងកំឡែជាភាសាបាលីមកជាភាសាសំស្ក្រឹតណាញាតិញោមអញ្ចឹងពាក្យថាព្រះគឺប្រែមកថាប្រសើរប្រែថាខ្ពង់ពោះចុះពុទ្ធៈពុទ្ធៈនេះមកពីពុទ្ធៈធាតុនិងតបច្ច័យបាលីហ៎បងណាភ្ជាប់ទៅជាពុទ្ធៈប្រែថាអ្នកត្រាស់ដឹងតោះអាន័យថាអ្នកត្រាស់ដឹងតើត្រាស់ដឹងនៅអ្វីដូចម្ដេចដែលឲ្យឈ្មោះថាជាបុគ្គលត្រាស់ដឹងដូចញាតិញោមក្តីអាត្មាក្តីនេះឲ្យឈ្មោះថាជាអ្នកត្រាស់ដឹងបានដែរឬទេបើញោមទំនេរជួយឆ្លើយអាត្មាណាបើអញ្ចឹងពាក្យថាពុទ្ធៈអាត្មាក្តីព្រះអង្គម្ចាស់ក្តីញាតិញោមក្តីមិនអាចទទួលនាមនឹងបានទេណាញោមទទួលនាមនឹងអត់បានទេហេតុអីខ្វះអីញាតិញោមខ្វះអីបានជាទទួលនាមថាពុទ្ធៈឬក៏ព្រះពុទ្ធនឹងអត់បានដោយសារតែយើងខ្វះនៅបារមីធម៌ឥឡូវញាតិញោមឮពាក្យថ្មីទៀតហើយបារមីហើយបារមីហ្នឹងមានន័យថាម៉េចស្អីគេបារមីតើបារមីហ្នឹងនៅឯណាញោមធ្លាប់ឮពាក្យបារមីទេបងហើយញាតិញោមធ្លាប់បានសាងបារមីទេមានធ្លាប់សាងបារមីអត់បងអត់ដែលបានសាងបារមីទេតែអាត្មាថាញោមទាំងអស់គ្នាសុទ្ធតែសាងបារមីតើសត្វតែជាអ្នកបានសាងបារមីហើយក៏កំពុងតែសាងបារមីដែរព្រោះគ្រាន់តែពេលខ្លះយើងអត់ដឹងថាបារមីនឹងស្អីគេទាំងដែលយើងកំពុងធ្វើបារមីហើយយើងអត់ដឹងថាខ្លួនយើងនឹងកំពុងតែមានបារមីណាញាតិញោមអញ្ចឹងពាក្យថាបារមីមានន័យថាជាធម្មជាតិជាគុណធម៌ដ៏ល្អដែលបុគ្គលគប្បីសាងពាក្យថាបារមីហ៎ញោមប្រែមកថាជាគុណធម៌ឬក៏ជាគុណជាតិដ៏ល្អដែលបុគ្គលគប្បីសាង គប្បីសន្សំឥឡូវញាតិញោមកំពុងសាងបារមីមែនអត់តើហើយចុះបើសិនជាយើងទៅបួងសួងបែបន់ខាងក្រៅអានឹងហៅបារមីអត់ No, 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 no ណាត់ថេមិនមែនទេណាញោមអត់មានទេអញ្ចឹងពាក្យថាបារមីនៅក្នុងពុទ្ធសាសនា គឺសំដៅទៅលើការសាងការសន្សំនៅសេចក្តីល្អហើយនៅក្នុងបារមីនេះដែលបានត្រាស់ជាពុទ្ធដូចញោមបានគោរពបូជាព្រះអង្គបរិនិព្វានហើយតើព្រះអង្គសាងបារមីអីខ្លះណាញាតិញោមបារមីដែលព្រះអង្គបានសាងហើយបានត្រាស់ដឹងជាព្រះពុទ្ធហ្នឹងដែលយើងហៅថាពុទ្ធៈអ្នកត្រាស់ដឹងណាឬក៏ឲ្យឈ្មោះថាសព្វញ្ញូតពុទ្ធសព្វញ្ញូពុទ្ធបានន័យថាអ្នកត្រាស់ដឹងសពសព្វៈនឹងទាំងអស់ទាំងពួងទាំងមូលទាំងស្រុងទាំងឡាយណាអញ្ចឹងសព្វញ្ញូពុទ្ធនឹងបានន័យថាជាអ្នកត្រាស់ដឹងសពគ្រប់ទាំងអស់ឥតមានចន្លោះទេចឹងហើយបានជាមាននាមថាជាព្រះពុទ្ធបានន័យថាជាអ្នកត្រាស់ដឹងដ៏ប្រសើរត្រាស់ដឹងនៅអីត្រាស់ដឹងនៅអរិយសច្ចធម៌4ណាញាតិញោមអរិយសច្ចធម៌4មានអីខ្លះសូមញោមកុំខ្មាស់ឆ្លើយនឹងអាត្មាឆ្លើយមកឆ្លើយមកណាញោមណាបដិចនៅត្រៀបត្រាស្ងាត់ឈឹងយ៉ាងនេះឃើញញោមអរិយសច្ចៈ4មានទុក្ខសច្ចៈសមុទយសច្ចៈនរោត្តសច្ចៈនិងមគ្គសច្ចៈមែនអត់ញោមមែនឬមិនមែនបើមែនបានអីជាបន្ទាល់ញោមក៏សាធុហើយសាធុនឹងមានន័យថាម៉េចដែរបងក៏សាធុនឹងប្រែមកថាប្រពៃណាស់ឬក៏ធម្មជាតិដែលញ៉ាំងប្រយោជន៍ឲ្យសំរាយមែនទេញោមនឹងពាក្យថាសាធុចុះញោមថាសូមអនុមោទនាមានន័យថាម៉េចញោមណាអូយសូមអនុមោទនាឲ្យយើងសាធុហើយអនុមោទនាហ្នឹងមានន័យថាម៉េចដែរបងតើថាម៉េចញោមការចែកចែកអីចែកបបរហ៎មែនទេបងចែកសេចក្តីល្អជូនសេចក្តីល្អអញ្ចឹងពាក្យថាអនុមោទនាបានន័យថាត្រេកអរតាមអនុតាមតូចបន្ទាប់រងក្រោយបណ្ដោយលំដាប់អនុមោទនានឹងគឺត្រេកអរតាមសាទរតាមសបាយចិត្តតាមនៅអ្វីដែលគេបានឲ្យបានជូនបានថ្វាយបានប្រគេនណាញោមអញ្ចឹងត្រឡប់មកវិញនៅពាក្យថាព្រះពុទ្ធនេះមិនមែនចេះតែកើតឡើងសម្រាប់មនុស្សធម្មតាទូទៅទេមិនគ្រាន់តែលៀបមុខគូញចើមបួងសក់ឡើងទៅយើងជាព្រះពុទ្ធត្រាស់ដឹងនៅខេត្តកចេះមានព្រះពុទ្ធស្រីឃើញទេញោមអត់មានទេបងអ្នកដែលអាចមានលក្ខណៈជាព្រះសម្មាសម្ពុទ្ធទាល់តែសាងបារមីប្រមាណអសង្ខ័យញោមប្រមាណអសង្ខ័យ4អសង្ខ័យកម្រៃ1សែន1សែនអីញោម1សែនកាប់មិនមែនកាប់ដេចគុណទេបង1សែនកាប់តែថែមកាប់ដេចគុណកតុយក្រោយពិបាកបន្តិចអញ្ចឹង4អសង្ខ័យកម្រៃ1សែនកាប់យូរណាស់ញោមហើយនៅក្នុងកាប់មួយមួយនៅក្នុងកាប់កថាព្រះអង្គសម្ដែងការប្រៀបធៀបរាប់ខែឆ្នាំអត់បានទេបើប្រៀបធៀបបានព្រះអង្គសម្ដែងថាក្នុងមួយកាប់បើប្រៀបធៀបដូចជាបុគ្គលយកថ្មតាំងមួយយោជ4ជ្រុងមួយយោជប្រហែលគីឡូញោម 16គីឡូកូនចាស់ មិន16ទេញោម6 10ញោមញោមថាដូចតែគ្នាទេញោម16ក៏6 10ដែរអីទេញោមឆ្លើយត្រូវហើយបងអញ្ចឹង16គីឡូ4ជ្រុងកម្ពស់ជុំវិញទាំងអស់ហ្នឹងថ្មនឹងតាន់សុតហើយទេវតាក្នុង100ឆ្នាំណាញោម100ឆ្នាំហ្នឹងយកស្បៃ មកអូសពីលើហ្នឹងហ៎បង100ឆ្នាំអូសម្ដង100ឆ្នាំអូសម្ដងអូសរហូតដល់ស្មើរៀបស្មើដីក៏អត់ទាន់បានឈ្មោះថាមួយកាប់ដែរណាយូរណាស់ញោមហើយព្រះអង្គកសាងប៉ុន្មានញោម4ដល់សង្ខ័យកម្រៃ1សែនកាប់មិនមែនមកកាប់ទេណាញោមហើយមកកាប់យើងមើលប្រៀបធៀបប៉ុណ្ណឹងហើយហ្នឹងហើយញោមគិតថាថ្មធម្មតាហ្នឹងតែថ្មប្រប៉ុណ្នេះយើងដឹងអូសប្រមាណសែនឆ្នាំនឹងរិចអស់ទេអញ្ចឹងគឺយូរណាស់តែការព្យាយាមរបស់ព្រះពុទ្ធទាំងឡាយព្រះអង្គមិនដាក់ចុះទេវិរិយេនទុក្ខមច្ចេន្តិសត្វទាំងឡាយឆ្លងនៅសេចក្តីទុក្ខបានដោយសេចក្តីព្យាយាមបងដីព្យាយាមអញ្ចឹងព្រះអង្គបានបំពេញបារមីណាញោមរាល់ថ្ងៃនេះពេលនេះកំពុងបំពេញបារមីហ៎ញោមដឹងថាពេលនេះញោមបំពេញបានបារមីអីខ្លះតិចអត់ដឹងបងណាពេលនេះកំពុងពេលនេះតើញោមបានបំពេញបារមីអីខ្លះទី1ទី1គឺទានបារមីញោមធ្លាប់ឲ្យទានមែនទេញោមតែការឲ្យទាននៅក្នុងទីនេះលោកបែងចែកទៀតមិនមែនឲ្យតែឲ្យហើយឈ្មោះថាបារមីគ្រប់មិនមែនទេបងបារមីនៅក្នុងទានបារមីព្រះអង្គបែងចែកទៅជា3ទៀតទានបារមីទានឧបបារមីទានបរមត្ថបារមីណាការឲ្យរបស់ខាងក្រៅខ្លួនទ្រព្យសម្បត្តិលុយកាក់ប្រាក់កាសកូនប្រពន្ធនគរស្រែចំការមាសប្រាក់កែវកងពិទូសូរកានអីទាំងអស់ហ្នឹងលោកឲ្យឈ្មោះថាទានបារមីឲ្យរបស់ក្រៅខ្លួនហើយញោមដូចពេលនេះញោមជូនបាយជូនទឹកជូនលុយជូនកាក់ដល់អ្នកកំសត់ទូរគតក្តីឬក៏ឲ្យពេលនេះញោមជូនដល់ភ្ញៀវអីទាំងអស់ហ្នឹងក៏ចាត់ចូលក្នុងទានបារមីដែរព្រោះគាត់តែមានកម្រិតក្នុងការឲ្យអញ្ចឹងណាញោមតតែបើព្រះសម្មាសម្ពុទ្ធកាលព្រះអង្គនៅជាពោធិសត្វពោធិសត្វបានន័យថាម៉េចញោមពោធិសត្វបានន័យថាសត្វអ្នកស្វែងរកការត្រាស់ដឹងតពោធិសត្វនឹងដែលឲ្យនាមថាជាពោធិសត្វនឹងបានន័យថាសត្វអ្នកស្វែងរកក្នុងការត្រាស់ដឹងអញ្ចឹងការលះបង់ព្រះអង្គខ្ពស់ហ៎លះបង់ដូចក្នុងជាតិជាព្រះវេស្សន្តរញោមឃើញព្រះអង្គលះបង់អីខ្លះបងលះបង់ព្រះនគរលះបង់ទ្រព្យសម្បត្តិរហូតដល់គេបំបបង់ឲ្យទៅនៅណាញោមក្នុងព្រៃព្រៃអីមិនព្រៃអស័យទេបើនៅព្រៃហែមពៀនណាតែព្រះអង្គពិបាកចិត្តទេខឹងជាមួយការបំបបង់ហ្នឹងឯងញោមអត់ទេពេញចិត្តពេញចិត្តក្នុងការធ្វើទោះបីតែឯងបំបបង់ទៅណាក៏ដោយក៏ព្រះអង្គនៅតែសប្បាយចិត្តក្នុងការធ្វើរហូតដល់ជជក់ទៅសុំអីទៀតញោមទៅសុំអ្នកណាគេបើជាលីនិងគ្រឹស្នាចុះបើឧទាហរណ៍ពេលនេះមានគេមកសុំកូនញោមឲ្យអត់មិនចឹងបងហើយចង់បានបារមីអត់ញោមចង់បានប៉ុន្តែមិនអាចឲ្យបានអញ្ចឹងបានន័យថាបារមីហ្នឹងក៏មិនងាយបានព្រោះអាហ្នឹងវាតាមអញ្ចឹងបងអញ្ចឹងទានបារមីឲ្យភរិយាអ្នកនាងមេត្រីអីហ្នឹងអិនព្រាមមកនិមិត្តសុំសាកលបងថាពោធិសត្វឲ្យអត់ព្រះវេស្សន្តរឲ្យដែរឬទេបងឲ្យបងប៉ុន្តែបើញោមកុំថាឡើយមកសុំតែមកក្បែរហ្នឹងអាណានៅក្បែរហ្នឹងមែនទេញោមក្អកกระដាស់ញឹកដោយសារអីញោមបថុជនបថុជនយើងចឹងឯងញោមសេចក្តីស្រឡាញ់ព្រះអង្គសម្ដែងថាពេមតោជាយទេសោកោពេមតោជាយទេភយ៉ាងពេមតោវិបមុតតស្សៈណដ្ឋិសោកោគុតោភយ៉ាងសេចក្តីទុកកើតឡើងព្រោះសេចក្តីស្រឡាញ់សេចក្តីទុកកើតឡើងព្រោះការភ័យខ្លាចតែបើយើងអស់ស្រឡាញ់អស់ភ័យអស់ខ្លាចហើយសេចក្តីទុកនឹងមានទៀតអត់ញោម អត់មានទេយើងដឹងញោមក៏ដឹងអាត្មាក៏ដឹងប៉ុន្តែដែលគុណនៅលើគ្រែនឹងឈប់ទុកឲ្យនៅឈប់ស្រឡាញ់ឲ្យនៅនៅទេណាញោមព្រោះគ្រាន់តែសេចក្តីស្រឡាញ់ហ្នឹងវាទៅតាមអីគេញោមកលៈទេសៈកាលសម័យឋានានុក្រមបើអញ្ចឹងព្រះអង្គលះណាបារមីទានបារមីទានឧបបារមីអ្នកណាសុំសាច់សុំស្បែកសុំឈាមទាំងអស់ហ្នឹងលោកចាត់ចូលជាទានឧបបារមីដូចញោមបរិច្ចាគឈាមអីចឹងណាញោមនឹងឈ្មោះថាធ្វើទានឧបបារមីហ៎គេសុំភ្នែកឲ្យភ្នែកសុំដៃឲ្យដៃសុំជើងឲ្យជើងប៉ុន្តែអត់ដល់ជីវិតទេនឹងចាត់ចូលនៅក្នុងទានឧបបារមីញោមធ្វើបានអត់ញោមធ្វើបានទេមិនទាន់ទេគុណហើយអូញោមថាពេទ្យគេឈប់ទទួលទេអអត់អីទេបន្តិចទៀតគេទទួលទៀតហើយបង គេទទួលដល់ក្មេងៗទេគុណចាស់ អហ្នឹងហើយគេមើលវ័យដែរបាទអញ្ចឹងបានថាវ័យយើងហ្នឹងផុតទានឧបបារមីហ៎ចុះ បានផុតដែរគុណចាស់ មិនទាន់ទេជួនកាលមានអ្នកផ្សេងគេត្រូវការយើងអាចធ្វើបានអញ្ចឹងណាញោមតើនឹងទានឧបបារមីទានបរមត្ថបារមីលះបង់ជីវិតណាញោមអ្នកណាមកសុំថ្លើមសុំប្រមាត់សុំបេះដូងឲ្យគេនឹងលោកឲ្យឈ្មោះថាទានបរមត្ថបារមីងាយធ្វើបានណាណាញោមមានតែពោធិសត្វទេដែលអាចធ្វើបាន គ្រប់ទាំង3ប៉ុន្តែញោមក្តីអាត្មាក្តីណាមិនបាច់ដល់គេមកសុំទៅតែមូសខំហ្នឹងរកវិធីសាស្ត្រទប់ស្កាត់មូសនឹងទៀតមែនអត់ញោមបទជនអញ្ចឹងក៏ទាំងញោមទាំងអាត្មាមិនមែនតែញោមធ្វើមិនបានអាត្មាធ្វើបានមិនមែនទេបទជនយើងនៅតែមានចំណុចខ្វះខាតទាំងញោមទាំងអាត្មាទាំងព្រះអង្គមើលរុំឡើងចិត្តការពារមូសខ្លាចខំអត់ព្រមធ្វើទានឧបបារមីបូជាឈាមបងតែបើយើងធ្វើអញ្ចឹងឈ្មោះថាយើងមានបញ្ញាទេឧទាហរណ៍ថាអូលឺដេចគុណតាតបងកញ្ញុងនៅលើគ្រែទេសនាខ្មៅកងឹតនឹងរៀងប្រផេះនឹងថាធ្វើទានឲ្យឈាមឲ្យអីទៅបានបុណ្យតោះយើងនាំគ្នាកន្លែងណាមូសច្រើនទៅអង្គុយឲ្យមូសខំដើម្បីធ្វើទានឧបបារមីត្រូវអត់អានឹងឲ្យឈ្មោះថាញាណវិបយុទ្ធទានបែបហ្នឹងណាញោមឲ្យឈ្មោះថាទានវិបយុទ្ធអត់បានអានិសង្សទេញោមតែបានមកវិញគឺគ្រុនឈាមណាអាហ្នឹងហៅថាធ្វើទានគ្មានបញ្ញាអ្នកដែលធ្វើទានមានបញ្ញាដែលប្រកបដោយញាណសម្បយុទ្ធគឺធ្វើត្រឹមត្រូវឲ្យទៅជាបុគ្គលដែលគួរឲ្យណាញោមបុគ្គលមានគុណធម៌ដែលឲ្យឈ្មោះថាសប្បុរសឬក៏មិនមែនជាសប្បុរសក៏ដោយតែជាបុគ្គលដែលគួរដល់ការឲ្យមិនមូសឲ្យដែរបានប៉ុនអីមួយមូសញោមជួនកាលក្តៅកាហាយទៀតអីកុំតែមូសខំកុំអីអញមិនកើតគ្រុនឈាមក្តៅកាហាយទៀតបងអេងសុយនឹងរេតឆែតឆែតមកចំបាសជើងកញ្ញាងអស់ឃើញទេអញ្ចឹងក្នុងការសាងបារមីពោលដោយខ្លីៗយោងតាមពេលវេលាតតាមពិតសេចក្តីនេះច្រើនណាស់ញាតិញោមប៉ុន្តែចង់បញ្ជាក់ភ្ជាប់ជាមួយនឹងពាក្យថាព្រះពុទ្ធតពាក្យថាព្រះពុទ្ធនឹងគឺជាអ្នកត្រាស់ដឹងនៅសច្ចធម៌4ដើម្បីបានត្រាស់ដឹងនៅអរិយសច្ចធម៌4ទាល់តែបានសាងបារមីទាំង10ឬក៏បារមីទាំង30បើបំព្រួញឲ្យខ្លីមាន10មានទានសិលនេខមៈបញ្ញាវិរិយៈសច្ចៈខន្តីអធិដ្ឋានមេត្តាឧបេក្ខាបងតែនៅក្នុងមួយមាន3ណាញោមមានទានបារមីទានឧបបារមីទានបរមត្ថបារមីសីលបារមីសីលឧបបារមីសីលបរមត្ថបារមីអញ្ចឹងញោមកុំឲ្យថាអត់បានសាងហ៎បងពេលនេះញោមកំពុងសាងបារមីដែរទាំងទានក៏ញោមបានឲ្យ ទាំងសិលក៏ញោមទៅតែសមាទានហើយមិននឹងឯងមែនទេញោមបើតែនេខមៈនេខមៈអីគេញោមចេញបួសតែញោមអត់ទាន់បានចេញបួសទេតែក៏ក្នុងជាតិណាមួយអាចមានដែរណាញោមមិនប្រកាសថាយើងមិនធ្លាប់បួសទេហើយញោមស្រីស្រីក៏ដូចគ្នាមិនមែនថាញោមកើតមនុស្សស្រីមិនធ្លាប់បួសមិនមែនទេជួនកាលជាតិណាមួយនោះជាមនុស្សប្រុសបានបួសអញ្ចឹងទៅឬក៏មិនមែនជាប្រុសក៏ដោយតែបានបានអីគេចឹងបានបួសជាមនុស្សស្រីតែយើងមិនបានជាព្រះពុទ្ធក៏ដោយក៏ជាឧបនិស្ស័យបានជាអេហេឬក៏អគ្គសាវកអគ្គសាវិកាទៅតាមឧបនិស្ស័យអញ្ចឹងនៅក្នុងនាមថាព្រះពុទ្ធនេះគឺជាបុគ្គលដ៏ប្រសើរព្រហ្មលោកមារលោកបានន័យថាទាំងកាមភពរូបភពនិងអរូបភពអត់មានបុគ្គលណាស្មើនឹងព្រះអង្គទេចឹងហើយបានជាកាលព្រះអង្គប្រសូតព្រះអង្គពោលថាម៉េចញោមឃើញព្រះអង្គយាងបានប្រមាណជំហានប្រមាណជំហានបង 7ចំយា 7ឬក៏7 7 ក៏7 7ស្មើនឹង7អញ្ចឹងញោមអីទេ7ក៏បាន7ក៏បានហេតុអីបានជាព្រះអង្គយកព្រះហស្ថចង្អុលឡើងលើព្រះហស្ថចង្អុលឡើងលើតែមួយទេយាងបាន7ជំហានហើយហ្នឹងព្រះអង្គចង្អុលឡើងលើហ្នឹងចង្អុលដើម្បីអីនេះពុទ្ធបដិមានេះញោមក៏អកោហមៈសមឹងលោកសៈសិទ្ធោហមៈសមឹងលោកសៈចេថោហមៈសមឹងលោកសៈនៅក្នុងលោកនេះមានតែយើងទេប្រសើរជាងគេមិនអញ្ចឹងញោមហើយព្រះអង្គសម្ដែងថាជាតិនេះជាជាតិចុងក្រោយរបស់ព្រះអង្គហើយប៉ុន្តែញោមចុងក្រោយឬក៏បន្តទៀតនៅតទៀតមិនទាន់ចប់ទេទាំងញោមទាំងអាត្មាហ្នឹងនៅតទៀតតែព្រះអង្គលើកប្រហោះឡើងពោលថាជាជាតិចុងក្រោយហើយព្រះអង្គប្រមើលមើលទាំងមនុស្សលោកទេវលោកព្រហ្មលោកអត់មាននរណាស្មើនឹងព្រះអង្គហ៎បងអញ្ចឹងបានព្រះអង្គលើកប្រហោះហើយពោលនៅពាក្យហ្នឹងអញ្ចឹងអស្ចារ្យណាស់ណែអញ្ចឹងកាលដែលព្រះអង្គបានប្រសូតចាឧត្តោព្រះវរមេតារហូតដល់ព្រះជន្មប្រមាណព្រះអង្គចេញសាងភ្នោះញោម 39 39ឬ29បើ39ឬ29បើសាធុ29តែញោមក្តីអាត្មាក្តី29ហ្នឹងមិនញោមកំពុងតែត្រូវការរូបរាងកាយមែនទេញោមតែយ៉ាងណាក៏យើងបានសន្សំដែរព្រោះយើងមិនមែនជាពោធិសត្វតែនៅក្នុងដំណើររឿងនេះព្រះអង្គចេញសាងព្រះភ្នោះនៅព្រះជន្ម29ព្រះវស្សាចេញនៅពេលណាបងយប់ស្មើណាពៈអត្រាតកណ្ដាលអត្រាតណាមានបទស្មូតថាម៉េចនីកាលេអាហើយអាត្រាតនេហេញ៉ែចប់ណាញោមកឲ្យវែងពេកពេលខ្លីអញ្ចឹងព្រះអង្គចូលទៅមើលនរណាគេពេលអាត្រៀនញោមមើលរារាហុលពេលដែលចូលទៅលើកទី1យ៉ាងម៉េចញោមឃើញនាងពំពាផ្ទុំយ៉ាងម៉េចយកប្រហោះមកខាងធ្វើខ្នើយហើយប្រហោះមកខាងទៀតដាក់លើអោរាហើយព្រះអង្គចង់ទៅចាប់ចង់ទៅពលបានទេញោមអត់បានទេមូលហេតុអីកាលណាតែប៉ះគឺប្រកាសជាភ្ញាក់កាលណាបើភ្ញាក់ហើយចេញទៅបួសបានទេប្រកាសជាព្រះស្វាមីញោមតែញោមឃើញរឿងរិទ្ធិសែនទេ ស្រែកហៅដាច់ចិត្តអត់ដល់បើអញ្ចឹងញោមអត់ទេបើអត់ដាច់ចិត្តទេបួសបានអត់ហើយបើបួសអត់បានទេត្រាស់ដឹងបានទេញោមអត់បានទេអញ្ចឹងព្រះអង្គស្គាល់កលតិសៈព្រះអង្គចូលទៅ2ដង3ដងហើយព្រះអង្គក៏ទ្រង់ចេញទៅថារាហុលកូនប្រុសនៅនឹងម្ដាយចុះឲ្យបានសុខាឪពុកលាហើយទៅបព្វជិណាត្រាស់ដឹងកាលណាមកប្រោសកូនវិញក៏នឹងគឺបតីរបស់ព្រះអង្គហើយកាលដែលព្រះអង្គត្រាស់ដឹងបច្ចុប្បន្នប្រមាណ45អានឹងពេលវេលាព្រះអង្គសម្ដែងពធហ្នឹងព្រះអង្គញោមគិតថាព្រះអង្គចេញសាងភ្នុបច្ចុប្បន្នប្រមាណ29ព្រះអង្គធ្វើទុក្ករកិរិយាប្រមាណភាសា6ភាសាអញ្ចឹង6បូកនឹង29ប្រមាណតើប្រមាណអាយ៉ាអាយ៉ាយ៉ាងណាយ៉ាងណីទៅ29បូកនឹង6តើអញ្ចឹងគឺព្រះអង្គត្រាស់ដឹងក្នុងវ័យហ្នឹងឃើញបណ្ណាប៉ុណ្ណឹងណាញោមតើនេះគឺព្រះអង្គត្រាស់ដឹងនៅពីខាងក្រោយរូបតែញោមបានឃើញសម្ដែងខ្លីៗដើម្បីភ្ជាប់ជាមួយនឹងទិដ្ឋភាពហើយកាលដែលព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គសម្ដែងនៅធម្មចក្រកបវត្តនសូត្រក៏ដូចជាព្រះធម៌ដែលព្រះអង្គត្រាស់ដឹងពោលដោយពឹស្ដាមានប្រមាណញោមតែបើបែងចែកកម្ពីមាន3កម្ពីមានព្រះវិន័យប្រសូតព្រះអភិធម្មអញ្ចឹងធម៌ដែលព្រះអង្គត្រាស់ដឹងហ្នឹងមានប្រមាណធម្មខណ្ឌបើពោសាធុ84000ព្រះធម្មខណ្ឌពេលដែលព្រះអង្គបានសម្ដែងព្រះសទ្ធំប្រោសមនុស្សទេវតាអស់ប្រមាណវសាប្រមាណវសាញោមថាមិញហ្នឹងប្រ45ព្រះវសាព្រះអង្គបំពេញពុទ្ធកិច្ចទាំង5អត់មានចន្លោះទេពេលព្រះអង្គផ្ទុំមិនដូចយើងសឹង3 4ម៉ោង5ម៉ោង8ម៉ោងបានគ្រប់មែនទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ផ្ទុំតែមួយមន្តទទេសស្លាបទេញោមតែមន្តទទេសស្លាបភឹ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 បបានន័យថាព្រះអង្គផ្ទុំស្កប់ស្កល់ហើយតែបើយើងសមុកផងហាមាត់ផងហៀទឹកមាត់ផងភ្ញាក់ឡើងនៅញោមនៅមានអកតុយនឹងទៀតមែនអត់ញោមតែព្រះសម្មាសម្ពុទ្ធអត់ទេគឺព្រះអង្គអត់យកពេលវេលាឲ្យខាតបង់ទេព្រះអង្គប្រោសដល់មនុស្សនិងទេវតាគ្រប់កិច្ចទាំង5រហូតដល់ព្រះអង្គមានបច្ចុប្បន្នប្រមាណទៅព្រះអង្គដាក់អាយុសង្ខារញោមបើ80ព្រះវស្សាណាព្រះអង្គដាក់អាយុសង្ខារជាមួយអ្នកណាហើយអ្នកណាទៅសុំឲ្យព្រះអង្គបរិនិព្វានមេមេហ្នឹងមានន័យថាម៉េចដែរបងមេហ្នឹងបងមេពាក្យថាមេរៈមេរោហ្នឹងញោមមេមានអសរោបើមេអត់អសរោទេបានន័យថាប្អូនអ៊ំមេហ្នឹងណាប្អូនអ៊ំមែនអត់នឹងគេហៅមេដែរខ្មែរយើងហៅថាអូមេពូអញ្ចឹងណាប៉ុន្តែមេនៅក្នុងទីនេះមិនមែនប្អូនអ៊ំទេមេរៈនឹងប្រែមកថាជ្រៀតជ្រែកអ្នកបៀតបៀនអ្នករំខានអ្នកសម្លាប់ណាពាក្យថាមេហ្នឹងណាបងអ្នកបៀតបៀនអ្នកជ្រៀតជ្រែកអ្នករំខានឬក៏អ្នកសម្លាប់សម្លាប់នៅអីសម្លាប់នៅគុណធម៌អត់ឲ្យយើងកើតគុណធម៌បានទេណាមេហ្នឹងណាបងអញ្ចឹងបានចាស់ចាស់តែចៅមកតាមអីយងកាលយំអានេះមេរហ្មងអ្វីមិនខានឯងងួយរត់តែស្ដាប់ធម៌បានធ្វើអីមិនកើតទេនឹងនិយមន័យនៃពាក្យថាមេរៈបើហ្នឹងគឺសម្ដែងដោយខ្លីៗនៅយោងទៅតាមពេលវេលាប្រហែលជាលើសម៉ោងអីដែរអូនថា40ឥឡូវលើសហើយជាស្រ័យបងបងដោយសារតែភ្ជាប់ពាក្យពុទ្ធរូបដល់ទៅ3អញ្ចឹងណាអញ្ចឹងហើយក៏ជាស្រ័យអញ្ចឹងត្រឡប់មកវិញពាក្យថាពុទ្ធបដិមាគឺសំដៅទៅលើរូបស្នង ឬក៏រូបចម្លងណាស្នងបានន័យថាចម្លងពីព្រះសម្មាសម្ពុទ្ធមកធ្វើជាវត្ថុផ្សេងផ្សេងសំគួរដល់ការគោរពបូជាសម្រាប់ពុទ្ធបរិស័ទអ្នកកាន់នៅព្រះពុទ្ធសាសនារហូតដល់ក្នុងនេះញោមដាក់ថាពុទ្ធសាសនុបត្ថម្ភណាពុទ្ធសាសនុបត្ថម្ភនេះបានន័យថាម៉េចញោមពុទ្ធសាសនុបត្ថម្ភមកពីពុទ្ធៈបូកនឹងសាសនាបូកនឹងឧបត្ថម្ភមាន3ស័ព្ទណាញោមពុទ្ធៈបូកនឹងសាសនាបូកនឹងឧបត្ថម្ភទៅជាពុទ្ធសាសនុបត្ថម្ភអញ្ចឹងបានន័យថាអ្នកទំនុកបំរុងក្នុងព្រះពុទ្ធសាសនាវាអស្ចារ្យញោមងាយមានទេបងអញ្ចឹងคล้ายទៅជាពុទ្ធពុទ្ធសាសនុបត្ថម្ភមួយមួយហ្នឹងគឺមិនងាយទេបងមិនងាយការលះបង់ច្រើនត្រូវបំរើត្រូវមើលត្រូវថែត្រូវយកចិត្តទុកដាក់ទៅលើសាសនាហើយសាសនាមានន័យថាម៉េចបងសាសនាញោមធ្លាប់ឮថាពុទ្ធសាសនាឥឡូវពុទ្ធសាសនាពុទ្ធញោមដឹងហើយបានន័យថាអ្នកត្រាស់ដឹងចុះសាសនាបងសាសនាបានន័យថាពាក្យព្រៀងប្រដៅដំបូនទូនមានឬក៏ឱវាទអញ្ចឹងពុទ្ធសាសនាបានន័យថាឱវាទរបស់ព្រះពុទ្ធពាក្យព្រៀងប្រដៅរបស់ព្រះពុទ្ធមេរៀនរបស់ព្រះពុទ្ធឲ្យឈ្មោះថាព្រះពុទ្ធសាសនាសូមអនុមោទនាឥឡូវប៉ុណ្ណឹងចោះញោមយោងតាមពេលវេលាកលតិសៈហើយជាស្រ័យលើសម៉ោងអីយ៉ាងណាជាស្រ័យបងយ៉ាងការសំដែងពធពេលល្ងាចនេះសំគួរដល់កាលវេលាថាបញ្ចប់ប៉ុន្តែមុននឹងបញ្ចប់នេះក៏សូមប្រម៉ែប្រមុំផ្ដុំនៅបញ្ញកុសលទាំងឡាយដែលកើតឡើងអំពីអមិសទាននិងធម្មទានក៏ដូចជាអានិសង្សដែលបានធ្វើនៅព្រះពុទ្ធបដិមាដែលជាពោជនីយបុគ្គលបុគ្គលសំគួរដល់ការគោរពបូជានេះសូមឲ្យមហាកុសលនេះសម្រេចដល់បុព្វការីជនទាំងឡាយមានមេត្តាបិតាញាតិក្នុងសង្សារវដ្តជាពិសេសសូមឧទ្ទិសផ្សាយបុណ្យកុសលថ្នាក់ទានថ្នាក់សិលថ្នាក់ភាវនានេះសម្រេចដល់វរៈកងទ័ពដែលបានពលីជីវិតដើម្បីជាតិមាតុភូមិដើម្បីសុខសន្តិភាពនៅក្នុងដែនកម្ពុជារដ្ឋយើងទាំងមូលនេះបានទៅកើតក្នុងទីដ៏សមគួរមួយចំណែកមួយចំណែកទៀតសូមឲ្យញោមម្ចាស់ទានទាំងអស់ជាពិសេសគឺញោមណាហ៊ីងកំសាននិងម៉ៅញោមម៉ៅផ្សេងក៏ដូចជាក្រុមញាតិទាំងអស់ណានៅក្នុងនេះមានញោមផាត់ដែរបងនិមិត្តនិងញោមបាសិកាផៃផាត់បងក៏ដូចជាកូនចៅទាំងអស់សូមបាននៅពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3មនុស្សទេវតាព្រះនិព្វានបើពុទ្ធបរិស័ទទាំងអស់ត្រូវការពរណាសម្បត្តិណានោះក៏សូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាអាយ៉ាងធម្មទេសនារិបធរទេសនាពេលល្ងាចនេះសំល្មមដល់កាលវេលាថានឹងបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង សា